ต่อสุราห์มุจิตได้ไหมนะสุราห์มาซัดสุรตุลมาซัดยังโซธาตับบัดยาดาบีนะตับบัดยาดาบีละฮะบิวตัมสุราห์เวชมุสุราห์มาซัดหมายนามาซัดนั่นคือจระวะเตะกอหมายนามาซัดนั่นนะจระวะยมมาเตะกอนี่นักน้องดำนาเรื่องในสุราห์นี้ไม่หนังมันเคยฮัตตาอัตนัยระบวีบังกอบนาอัตนัยไว้คละให้เวปปอนหนังหนักหนักละเจ้าสุราห์มาสัตนี้คือรุมเล็กอมปีดักกาดักตอนกรรมระบอบอัลลอฮ์เจียมิจ้าแต่เลือนได้เช่นนี้ในวิญญาณมุฮัมมัดสุลลัลลอฮ์เลยสลัมเจ้าอายัดนี้สุราห์นี้คือมีแต่พระมายัดเตะคลายคลายเตะบิสมิลลาฮิรเราะห์มานิรเราะฮีมตับบัตยาดาอับีลาฮบิวะตับตับบัตยาดาอับีลาฮบิวะตับนี้คืออัลลอฮ์รุมเล็กนี้คือสำนักแต่เลือนอับูลาฮับให้อบูละฮับนี่คือที่ปกทมระบอบนบียังมุฮัมมัดสุลลัลลอฮุอะลัยฮิสสลามยังเคยท่าอัลลอฮ์มีบรรทูลนี่คือสำนักตะเลือดท่าใดจังปีระบอบอบูละฮับคือบานวินิอันตรายให้เวียปัจจีวินิอันตรายเมนจึงแต่ไรนี่บานที่อัลลอฮ์รุมลึกโดยเช่นได้ซาทั้งไงมุ้ยนบียังมุฮัมมัดสุลลัลลอฮุอะลัยฮิสสลามโนเปิดโลกคลายตจิรโซรบอัลลอฮ์เฮ้ยเปิดโลกคลายตจิรโซรบอัลลอฮ์ดับวงนี้คืออัลลอฮ์มันตอนอ้อยนบียืงดาดาวะเมนิธาดาวะจุมฮอตีดาวะนั่งเมนิธาอัมพิวเนียมนุษย์ปีเขามาตรึบังไฮปีหุกอมอย่างไม่อย่างไม่ยันนะอัลลอฮ์ปราอย่างไม่อัลลอฮ์ห้ามอย่างไม่นั้นใบชั้นนำดับวงเปิดนบีกาจิรโซลคือมันตอนบานตะบานอัลลอฮ์อนุญาตให้គាត់ផ្សព្វផ្សាយศาสนาอิสลามជាលក្ខណៈចំហទេមានន័យថាគាត់ត្រឹមតែអំពាវនាវអ្នកចិត្តខាងរបស់គាត់ណាស់ណាហើយដែលជាសាច់ញាតិរបស់គាត់ចិត្តនឹងណាអញ្ចឹងគាត់អំពាវនាវអ្នកនឹងមុនអញ្ចឹងដល់ពេលផុតពី3ឆ្នាំនោះទៅអល់ឡោះបានប្រើគាត់ឲ្យគាត់បង្ហាញច្បាប់សាសនាអ៊ីស្លាមនេះចំហហ្មងលែងលាក់លៀមទៀតហើយដល់តែថ្ងៃមួយគាត់ក៏បានឡើងទៅលើភ្នំសាហ្វាដែលមិនតទៅធ្វើហជីណាដែលពេលដែលយើងតវ៉ាប់ហើយយើងដើរទៅលើភ្នំសាហ្វាដើម្បីយើងសៃអ៊ីអញ្ចឹងពេលថ្ងៃមួយណាប៊ីយើងក៏ដើរឡើងទៅលើភ្នំសាហ្វាហ្នឹងក៏ស្រែកអំពាវនាវទាំងព្រឹកស្រែកអំពាវនាវហៅពូចពងអ្នកនេះពូចពងអ្នកនេះខ្ញុំមានបំណងចង់ជួបចេះចង់ជួបអញ្ចឹងណាអញ្ចឹងម្នាក់ម្នាក់ក៏ឮអញ្ចឹងទៅក៏អ្នកម្នាក់ទុកចិត្តណាប៊ីក៏ជឿក៏មកមកជុំណាប៊ីទាំងអស់គ្នាមកជួបថាតើមូហាម៉ាត់មានរឿងអីបានជាព្រលឹមឡើងនបីមូហាម៉ាត់ស្រែកដូចនេះដល់ឡមោចក្នុងដែលក្នុងចំណោមអ្នកដែលមកទាំងអស់គ្នានេះគឺមានអាប៊ូលហាប់ម្នាក់ដែរពុកមីរបស់គាត់ណាដល់ទៅមកជុំគ្នានបីយើងសួរថាប្រសិនបើខ្ញុំប្រាប់អ្នកទាំងអស់គ្នាថាមានសេះសាហាវមួយវានឹងស្ទុះចេញពីចលងភ្នំនេះចលងភ្នំនេះតើអ្នកទាំងអស់គ្នាជឿខ្ញុំដែរឬក៏អត់សួរនបីសួរអញ្ចឹងដាក់ជាសំណួរអញ្ចឹងចឹងអ្នកដែលមកទាំងអស់នឹងគ្មានណាមួយបដិសេធសមាសភាពនបីយើងថាជាមនុស្សមិនល្អអត់ទេទទួលស្គាល់ទាំងអស់ថាមនុស្សត្រង់មនុស្សស្មោះត្រង់ហើយមនុស្សត្រឹមត្រូវណាមិនដែលកុហកមិនដែលភូតកុហកមិនដែលខិលខូចអីទេចឹងម្នាក់ម្នាក់ក៏ឆ្លើយថាពិតជាជឿទៅលើមូហាម៉ាត់ពីព្រោះមូហាម៉ាត់មិនដែលកុហកទេដល់ពេលថាជឿអញ្ចឹងទៅអាប៊ូលហាប់ក៏គាត់នៅស្ដាប់ដែរគាត់មកជាមួយដែរដល់ពេលថាជឿអញ្ចឹងនបីថាអញ្ចឹងខ្ញុំសូមប្រាប់អ្នកទាំងអស់គ្នាថានៅពេលខាងមុខនឹងមានអាសាបមានតនកម្មហើយខ្ញុំនេះជាអ្នកដែលអល់ឡោះតែងតាំងមកដើម្បីព្រមានបន្លាចទៅលើអ្នកណាហើយដែលព្រមប្រតិបត្តិតាមអ្វីដែលអល់ឡោះបញ្ជាប្រើហើយតាមរយៈខ្ញុំទេនោះច្បាស់ជាទទួលតនកម្មនេះគាត់នថាចប់អប៊ូលហាប់គាត់ថាគាត់និយាយបងពូអប៊ូលហាប់ដឹងថាសិតតែជាអ្នកដែលវោហាសັບណាគាត់ស្រែកជេរក្មួយរបស់គាត់មកគឺមូហាម៉ាត់ជាក្មួយរបស់គាត់គាត់ស្រែកជេរភាសាអារ៉ាប់ថាតាប់បិនឡាកាមានអានអាចចងរៃអីចឹងណាដល់តែអញ្ចឹងនាវីអានគាត់ថាជេរហើយគាត់ថាតាឯងប្រកាសហៅយើងមកនេះដើម្បីតែប្រយោជន៍តែប៉ុណ្្នឹងឯងថាមានអល់ឡោះតែមួយចឹងឯងហើយអត់ជឿម្ចាស់ផ្សេងទេជឿអានចង់បំណងតែប៉ុណ្្នឹងទេឬដល់តែប៉ុណ្្នឹងចប់ក៏គាត់ជេរនបីយើងមូហាម៉ាត់សាឡាមពុះក្នុងនាមក្មួយរបស់គាត់គាត់ជេរអក្រក់អក្រក់អញ្ចឹងទៅដល់អញ្ចឹងបានអល់ឡោះបញ្ចុះចិត្តនេះមកនេះតាបាត់យ៉ាដាអប៊ីលាហប៊ីវតាប
មានន័យថាដៃអាប៊ូលាហាប់ដែលធ្វើបាបនបីធ្វើបាបរសូលរបស់អល់ឡោះស៊ុបហានជាម្ចាស់នេះវានឹងវិនាសាហើយវានឹងអន្តរាយហើយហើយវាពិតជាអន្តរាយមែនឃើញទេអញ្ចឹងនេះគឺជាអាយ៉ាតកូរអានដែលអល់ឡោះបញ្ចុះនេះទៅលើសាច់រឿងអាប៊ូលាហាប់ដែលធ្វើបាបនបីយើងរហូតដល់គាត់វាយគាត់ធ្វើបាបនបីអញ្ចឹងអល់ឡោះឲ្យដៃអាប៊ូលាហាប់វិនាសាហើយកាលនេះហើយអល់ឡោះបានបន្តទៀតថាម៉ាអើកណាអានហូម៉ាលូហូវ៉ាម៉ាកាសាបទ្រព្យសម្បត្តិឬក៏មាសពេជ្រអ្វីអ្វីទាំងអស់ដែលអាប៊ូលាហាប់មានហើយនឹងអ្វីអ្វីដែលគាត់បានប្រឹងរកផលប្រយោជន៍ដែលគាត់ទាញបានដល់ទុនយ៉ានេះគឺមិនអាចរួចខ្លួនបានទេមិនអាចរំដោះអាប៊ូលាហាប់នេះឲ្យរួចអំពីទង្វើរបស់គាត់ដែលគាត់ធ្វើបាបរសូលរបស់ឡោះបានទេអល់ឡោះប្រាប់ហើយហើយឃើញទេអត់ឲ្យរួចខ្លួនទេអញ្ចឹងមិនអាចទេចឹងការដែលគាត់ទោះបីជាគាត់មានយ៉ាងណាក៏ដោយទ្រព្យសម្បត្តិរបស់គាត់ហើយផលប្រយោជន៍ដែលគាត់ប្រឹងប្រែងរកយ៉ាងម៉េចក៏ដោយក៏វាមិនអាចជួយគាត់ឲ្យរួចផុតបានដែរឃើញទេនេះជាសម្ដីនេះជាបន្ទូលរបស់អល់ឡោះទៅលើអាប៊ូលាហាប់សាយសឡានារនザតលាហាប់អល់ឡោះបានបញ្ជាក់ទៀតមានន័យថាគេនឹងបញ្ជូនអាប៊ូលាហាប់នេះទៅចូលឋាននរកហើយដែលឋាននរកនោះគឺអណ្ដាតភ្លើងរបស់វាឆេះសន្ធោសន្ធើឡើងឃើញទេសន្ធោសន្ធើឡើងអ្នកសាយសឡាណារនザតលាហាប់គឺឆេះសន្ធោសន្ធើឡើងគឺទៅអាប៊ូលាហាប់ទៅទទួលនៅតន្តកម្មឯងជាង3អាយត្តនេះអល់ឡោះរំលឹកអំពីអាប៊ូលាហាប់តែ2អាយត្តខាងក្រោយអល់ឡោះរំលឹកអំពីប្រពន្ធរបស់អាប៊ូលាហាប់មានន័យថាជាអ្នកដែលចូលរួមគំនិតធ្វើបាបមូហាម៉ាឌុនសុលសឡាមដូចគ្នាអល់ឡោះបានបន្តនៅយទី4ថាវ៉ម្រអាទូហ៊ូហាំម៉ាឡាតលហកបឃើញប្រពន្ធរបស់អាប៊ូលាហាប់ភរិយារបស់អាប៊ូលាហាប់ប្រពន្ធរបស់អាប៊ូលាហាប់នឹងគាត់មានឈ្មោះថាអារវ៉ាបិនទូហារបិនអ៊ីប៊នអ៊ូម៉ៃយ៉ាស្ត្រីប្រពន្ធអាប៊ូលាហាប់ហ្នឹងណាហើយត្រូវជាប្អូនស្រីរបស់អាប៊ូសូហ្វយ៉ានហើយអាប៊ូសូហ្វយ៉ាននេះពេលក្រោយមកខ្លាយទៅជាប្រពុកក្មេករបស់នបីយើងមូហាម៉ាឌុនសុសឡាមសិតតែខ្សែទាំងអស់ប៉ុន្តែតាមធ្វើបាបក្មួយធ្វើបាបពួកមួយបងប្អូនយ៉ាងទៅអញ្ចឹងស្ត្រីរបស់អាប៊ូលាហាប់នេះគឺប្រពន្ធរបស់គាត់ជាអ្នកដែលយកបន្លាយកអ្វីអ្វីដែលធ្វើឲ្យមុតណាយកទៅរាំងផ្លូវនបីយើងឲ្យតែដឹងថានបីលោកដើរផ្លូវហ្នឹងលោបចំណាំមើលទៅយកទៅទុកយកទៅបាំងផ្លូវបាំងអីទៅដើម្បីឲ្យមូហាម៉ាត់ដើរទៅជន់មុតទៅធ្វើបាបភួយមួយខ្លួនឯងអញ្ចឹងនបីនេះអញ្ចឹងនេះគឺជាទង្វើឈ្នានេះចរណែនឈ្នានេះជាទង្វើដែលធ្វើបាបទៅលើរសូលរបស់អល់ឡោះសុបហានអជាម្ចាស់អញ្ចឹងអល់ឡោះបានបញ្ជាក់នៅអាយ៉ាតបន្ទាប់អំពីទង្វើរបស់ស្ត្រីនេះត្រូវទទួលទណ្ឌកម្មយ៉ាងម៉េចហ្វីយីដេហាហាប់លុមមីមសាដាអញ្ចឹងអល់ឡោះថានៅនឹងកករបស់នាងគឺរបស់ប្រពន្ធអាប៊ូលាហាប់ហ្នឹងឈ្មោះអរវ៉ាមានទីហាប់ហ្នឹងគឺនៅនឹងកករបស់នាងគឺមានខ្សែច្រវាក់ភ្លើងនៅថ្ងៃកិយាម៉ាត់ឃើញទេអញ្ចឹងពាក់ខ្សែច្រវាក់ប៉ុន្តែកិយាហ្នឹងច្រវាក់ភ្លើងមិនមែនច្រវាក់ធម្មតាទេអញ្ចឹងអ្នកណាដែលឈ្នានេះនេះជាតន្តកម្មរបស់គាត់មិនមែនតែប្រពន្ធអាប៊ូលាហាប់ទេរហូតដល់ថ្ងៃកិយាម៉ាត់តន្តកម្មរបស់អ្នកឈ្នានេះគឺរូបភាពនេះឯងនេះរូបភាពនេះឯងមិនសบายចិត្តនឹងគេទេជួនកាលគេបានទៅសុគីសុំទៅអល់ឡោះឲ្យវិនាសាអានេះសវត្តឈ្នានេះណាហើយបើថាគេបានសុខភាពល្អថ្ងៃណាវាឈឺដូចគេណាណែវាទៅជាអញ្ចឹងណាមនុស្សយើងណាគឺសវត្តឈ្នានេះគឺដល់កម្រិតតែម្ដងគិតសមនេះគឺដល់កម្រិតហើយអញ្ចឹងទាំងអស់នេះគឺជាតន្តកម្មដែលអល់ឡោះសុបហតាឡាបានរំលឹកប្រាប់ទៅលើអ្វីដែលអល់ឡោះនឹងដាក់ទៅលើអាប៊ូលាហាប់ដែលជាឪពុកធំរបស់នប៊ីហើយនឹងប្រពន្ធរបស់គាត់គឺស្ត្រីឈ្មោះអារវ៉ាបិនទីហាមីដែលជាពោះមួយរបស់អាប៊ូសូហ្វយ៉ាននៅថ្ងៃកិយាម៉ាត់អញ្ចឹងចំណុចទាំងអស់នេះដែលអល់ឡោះបញ្ជាក់នៅក្នុងកូរ៉ាននេះគឺសំដៅទៅលើអំពីតន្តកម្មឬក៏ស្ថានភាពដែលបានកើតឡើងទៅលើនប៊ីយើងមូហាម៉ាឌុនសុសឡាមហើយអល់ឡោះរំលឹកនេះដើម្បីជាមេរៀនសម្រាប់យើងទៅក្រោយអ្នកក្រោយអ្នកក្រោយណាកុំឲ្យធ្វើដូចនេះបើសិនជាធ្វើដូចនេះមានន័យថាគាត់នឹងប្រឈមនៅទីរណកម្មពីអល់ឡោះជាម្ចាស់មែនរឿងមួយដែលថារួចខ្លួននោះទេការឈ្នានេះគ្នាការបំពេញទៅលើគ្នាហើយការដែលមាក់ងាយទៅលើរ៉ាសូលជាពិសេសទង្វើទាំងអស់នេះជាទង្វើមាក់ងាយទៅលើរ៉ាសូលរបស់អល់ឡោះហ៊ូស៊ុបហានវតាឡា
អញ្ចឹងនៅក្នុងអាយត្តិនេះវាមានក្នុងសុរៈនេះវាមានតែ5អាយត្តិទេក៏ប៉ុន្តែវាបានបន្សល់ទុកនៅអត្ថន័យយ៉ាងច្រើនសម្រាប់យើងយកមកពិចារណាដែលចំណុចនៃការឈ្នះនេះគ្នានេះគឺអត់អីចំណេញទេទោះបីជាអ្នកនឹងមានលុយមានកាក់សម្បោហោហៀយ៉ាងណាក៏ដោយក៏លុយកាក់របស់គាត់មិនអាចជួយគាត់បានដែរដោយសារអីដោយសារទុសានេះវាធ្ងន់ចេះកាលណាទុសាធ្ងន់នេះគឺមិនអាចត្រូវបានរួចខ្លួនពីអល់ឡោះជាម្ចាស់ទេប្រសិនបើគាត់មិនព្រមតើបတ်សុំទោសពីអល់ឡោះហើយមិនព្រមណែសាស្តើបတ်សុំអះពីអល់ឡោះហើយតើបတ်សុំទោសពីអល់ឡោះមុនពេលដែលគាត់ស្លាប់អញ្ចឹងយើងរំលឹកឡើងវិញថាសម្រាប់មនុស្សលោកទាំងអស់តែតែមានហើយកំហុសក៏ប៉ុន្តែធ្វើម៉េចក៏ដោយកុំឲ្យកំហុសនោះវាជាប់ដិតដាមរហូតដល់យើងស្លាប់ទៅយើងអត់ទាន់បានសុំទោសពីអល់ឡោះទាំងអស់គ្នាគឺតែតែមានហើយកំហុសជាកំហុសដែលគ្រោះថ្នាក់បំផុតដែលយើងត្រូវប្រុងប្រយ័ត្នបំផុតនេះគឺកំហុសណាហើយដែលតាក់ទងនឹងកម្មសិទ្ធិរបស់មនុស្សតាក់ទងនឹងកិត្តិយសរបស់មនុស្សអ្នកខ្លះក៏ដើរហែកហួរគ្នាក្នុងនាមជាពលមួយឥស្លាមនឹងគ្នាចេះតែនិយាយភាសាអាក្រក់អាក្រក់ដាក់គ្នាឬក៏បំពេញទៅលើកម្មសិទ្ធិគ្នារឿងមិនពិតជាថាពិតទៅចោលប្រកាន់គ្នាសពបែបយ៉ាងនេះអានឹងបើសិនជាយើងមិនសុំពីម្ចាស់គ្នាទេអត់រួចខ្លួនទេណាអត់រួចទេអាឡោះឧទាហរណ៍ថាស្ត្រីម្នាក់គាត់និយាយដើមស្ត្រីម្នាក់ទៀតឬក៏គាត់មូលបង្កាច់ស្ត្រីម្នាក់ទៀតក្នុងពេលដែលទណ្ឌកម្មនេះវាធ្ងន់ធ្ងរណាស់អញ្ចឹងសួរថាបើយើងសុំទោសពីអល់ឡោះហើយម្ចាស់ខ្លួនគេមិនមកឲ្យគឺលំបាកណាស់ណាកន្លែងនេះណាពុទ្ធជាកតញ្ញូរបស់គាត់ហើយយើងដាក់សំណួរសួរថាចុះបើយើងជ្រុលជ្រួសចឹងហើយតើមនុស្សប្រមាណអ្នកដែលហ៊ានទៅសារភាពមុខអ្នកដែលខ្លួនយើងបំពេញទៅលើថាឥឡូវលិនសុំទោសសុំអស់មិនពួកថ្ងៃមុនលិនបាននិយាយដើមមិនឯងឬក៏លិនបាននិយាយកុហកអីណាមនុស្សប្រមាណអ្នកខ្លះខ្លាហានទៅធ្វើចឹងបានអត់ទេអត់ទេមិនចឹងដល់ចឹងហើយដែលប្របាយើងជាមួយអល់ឡោះយើងសុំពីអល់ឡោះចុះនិយាយសុំពីអល់ឡោះបានប៉ុន្តែជាមួយមនុស្សយើងមានសិទ្ធិខ្មាស់អៀនអន្តរសារភាពកំហុសអញ្ចឹងដោយឯងខុសអន់ពេកវិញមែនទេហូកុំមកវាអញ្ចឹងអាហៈរបស់មនុស្សនេះធ្ងន់ណាស់មិនជារឿងមួយស្រាលទេអញ្ចឹងទៀមទីឲ្យមានការប្រុងប្រយ័ត្នទាំងកិត្តិយសរបស់គ្នាក៏កុំបំផ្លាញគ្នាហើយទី2ទាំងទ្រព្យសម្បត្តិរបស់គ្នាកុំបំពានគ្នាឲ្យសោះកាលណាបំពានទ្រព្យសម្បត្តិរបស់គេហើយយើងមិនសុំអាសពីគេទេនោះអល់ឡោះមិនបានពុតឲ្យទេឃើញទេអានេះហើយដែលតែបញ្ហាអ្នកខ្លះគឺកេងប្រវាញ់មកគេទៅហើយយើងណាទៅសុំអាសគេយ៉ាងម៉េចអលលឧទាហរណ៍ខ្លីមួយថាសម្បត្តិរួមទៅចាស់ឧទាហរណ៍សម្បត្តិរួមសម្បត្តិលុយម៉ាលប្រាក់ម៉ាលប្រាក់អីសម្ភារៈម៉ាលនេះទៅអ្នកខ្លះគាត់មកបំពេញលើសម្ភារៈរួមអញ្ចឹងដល់គាត់ថាគាត់ចង់ទៅសុំអាសម្ចាស់គេទៅសុំអ្នកណាទៅសុំអ្នកណាអឺបើស្លាប់អស់ទៅហើយចុះបើអ្នកខ្លះបំពេញយកដីម៉ាលហើយមិនព្រមដោះស្រាយគ្នាទេហើយដល់គាត់ថាលិនចង់ទៅសុំអាសទៅសុំអ្នកណាអ្នកគ្រប់គ្រងមួយសិទ្ធិម៉ូតូនេះសិតតែជាអ្នកដែលគ្មានសិទ្ធិផ្ដាល់ឲ្យទេប្រគល់ឲ្យទេព្រោះវាគ្រាន់តែជាការគ្រប់គ្រងម៉ូតូតែហើយចុះមើលអ្នកនឹងដាក់ម៉ាលតាំងពី20 30ឆ្នាំមុនស្លាប់អស់ទៅហើយទៅម៉េចនេះហើយជាការលំបាកអញ្ចឹងនិយាយភាសាសាមញ្ញមួយថាការចង់បានរបស់អ្នកដតីយើងលំបាកក្នុងការដោះខ្លួនណាព្រោះអល់ឡោះឲ្យសិទ្ធិណាឲ្យសិទ្ធិទៅលើកម្មសិទ្ធិរបស់អ្នកដតី